រីងអំពិលនិងម្ទេសកំពុងយួននំដាក់សម្ដៅចូលទៅក្នុងវត្តពួកគេមកដល់ឃើញលោកតាកំពុងគង់នៅក្រោមដើមពោធិ៍នៅខាងមុខគាត់កណ្ដាលសុំបាយបង្គំលោកតាចម្រើនពរចៅចៅសុខចម្រើនថ្ងៃនេះខ្ញុំកណានិងមិត្តមានចិត្តជ្រះថ្លាយកនំមកប្រគេនលោកតាចម្រើនពរតោះអំពិលព្រីងឆាប់លើកនំប្រគេនលោកតាភ្លាមទៅដឹងហើយដឹងហើយព្រីងអំពិលនិងម្ទេសក៏លើកនំប្រគេនទៅព្រះសង្ឃហើយព្រះសង្ឃក៏ចាប់ផ្ដើមធ្វើភត្តានុមោទនាសាធុសាធុសាធុលោកតាខ្ញុំកណានិងមិត្តចង់ឲ្យលោកតានិទានរឿងអំពីបុណ្យនិងបាបឲ្យខ្ញុំកណានិងមិត្តបានស្ដាប់ផងតើបានទេលោកតាចៅចៅពិតជាចង់ស្ដាប់មែនទេកណាលោកតាកណាចង់ដឹងចង់ស្ដាប់ខ្លាំងណាស់បើចៅចៅចង់ដឹងចង់យល់ពីរឿងបុណ្យនិងបាបចូលចៅចៅសាងតែអំពើល្អទៅចេះដឹងគុណតបស្នងសងគុណមាតាបិតាចេះធ្វើទៀនរក្សាសិលប្រកបមុខរបរសុចរិតធ្វើចំនួនដែលមិនមានទោសចេះជួយយកអាសាអ្នកដទៃទាំងអស់នេះហើយជាបុណ្យមិនចាំបាច់មករកបុណ្យនៅវត្តក៏បានបុណ្យពិតប្រកបឋិតនៅក្នុងចិត្តខណៈណាចិត្តល្អចិត្តស្អាតចិត្តមានមេត្តាករុណាខណៈនោះហើយជាបុណ្យណាចៅគណាលោកតាសង្ឃដឹកការរបស់លោកតាធ្វើឲ្យខ្ញុំកណាភ្លឺស្វាងជ្រះថ្លាណាស់សូមអរព្រះគុណលោកតាសូមអរព្រះគុណលោកតារំពេចនោះស្រាប់តែមានសំឡេងឆ្មាបន្លឺឡើងសំឡេងឆ្មាទីតាមានរឿងស្អីចេះមិនដឹងទេអំពិលទុកឲ្យខ្ញុំចេញទៅមើលព្រីងដើរចេញមកខាងក្រៅរបងវត្តក៏ឃើញបរិសម្នាក់យកឆ្មាមកបំបោបងចោលអើយយើងគ្មានបាយឲ្យឯងឆីទៅវើយឯងទៅវត្តឆៃបាយវត្តទៅយើងទៅហើយមកទៅឆ្មានោះក៏អត់ណត់ណាស់មិនគួរណាត្រូវគេយកមកចោលសោះនិយាយចប់ព្រេងក៏ដើរទៅបីឆ្មានោះហើយចូលទៅរកលោកតាមានអ្វីមែនទេចៅកូនណាលោកតាគឺមានពូម្នាក់គាត់យកឆ្មាមួយក្បាលនេះមកបបោបងចោលយីមិនក៏គាត់ធ្វើអញ្ចឹងមនុស្សស្អីអាក្រក់យ៉ាងនេះឆ្មាមួយក្បាលសោះមិនក៏មិនចិញ្ចឹមវាផងទេចេះយកមកចោលនៅវត្តកើតប៉ិតជាគួរឲ្យខឹងមែនមិនអីទេចៅវត្តអារាមជាទីកន្លែងសម្រាប់ពុទ្ធបរិស័ទទូទៅមិនថាមនុស្សឬជាដេរិឆានឡើយការជួយសង្គ្រោះផ្ដល់អាហារផ្ដល់ជំរកដល់សត្វដេរិឆានក៏ជាការធ្វើបុណ្យដែរណាចៅហើយចៅចៅក៏អាចធ្វើបានដែរកូនណាលោកតាចូលចៅកុំខឹងសម្បាឬជេរប្រតិចទៅគាត់អីការខឹងស្អំការជេរប្រតិចវាជាអំពើអាក្រក់អំពើបាបដែលចៅចៅត្រូវជៀសវាងរឿងដែលត្រូវកើតវានឹងកើតយើងហាមឃាត់មិនបានទេចៅរៀនទទួលស្គាល់ការពិនទើបជីវិតមិនសូវមានទុកកណាលោកតាសង្ឃដីកានេះធ្វើឲ្យខ្ញុំកណាភ្លឺស្វាងជ្រះថ្លាណាស់សូមអរព្រះគុណលោកតាអរព្រះគុណលោកតាចម្រើនពរណាចៅធម្មជាតិទាំងឡាយណាដែលកើតចេញពីចិត្តស្អាតចិត្តល្អធម្មជាតិនោះមានឈ្មោះថាបុណ្យចូលសាងអំពើល្អអំពើជាកុសលហើយវាចាអំពើអាក្រក់អំពើបាបដើម្បីឲ្យជីវិតរស់នៅបានសុខចម្រើនសូមរងចាំទស្សនាវគ្គបន្ត
ូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន